الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. تين تو كم تي تفسير القرآن سنخيب نكنون سورة سبا نلتنى لرين بسام سبون نكم بي القرآن هاي نكنون سورة نمين جمنون ها سبون آيات ការពីយមសលមញ្ញបានចាប់ត្រឹមអាយត្តិទី2នៅក្នុងថ្ងៃនេះអ៊ីនសាអាឡោះយើងចាប់ដើមពីអាយត្តិទី3 أعوذ بالله من الشيطان الرجيم وقال الذين كفروا لا تأتين الساعة قل بلى وربي لتأتينكم عالم الغيب لا يعزب عنه مثقال ذرة في السماوات ولا في الأرض ولا أصغر من ذلك ولا أكبر إلا في كتاب مبين. الله صلى الله عليه وسلم نكنا آيات نيتا نكافية تنغلاي بقاد نييتا لا تأتينا الساعة. الله برابتا وقال الذين كفروا لا تأتينا الساعة نكافية تنغلاي قاد نييتا كي كيامات نن من كات لاغ نوتي نن من مقدار نوتي منيتا بقاد بچان នឹងការរស់ឡើងវិញក្រោយពេលដែលស្លាប់ចឹងពួកគាត់ជឿតែលើជីវិតលោកីមានន័យថាការរស់នៅរបស់មនុស្សគឺត្រឹមតែនៅក្នុងឆាកជីវិតលោកីប៉ុណ្ណោះចំណែកក្រោយពេលស្លាប់គឺអត់មានរស់ឡើងវិញទេចឹងអល់ឡោះបញ្ជាក់ប្រាប់ពីសម្ដីរបស់ពួកគាត់ពេលនោះអល់ឡោះសូឡាបានអានបីយើងតបទៅកាន់ពួកគាត់វិញថាគុលបាឡាវរ៉ាប់ប៊ីឡាតាទីយ៉ាន់ណាគុំ មានន័យថាអោមហម្មាត់ជោពោលទៅកាន់ពួកគេវិញថាមិននៅឆ្នោះទេស្បត់នឹងអល់ឡោះសុបហានាតាឡាជាម្ចាស់របស់ខ្ញុំលតាទីយ៉ាន់ណាគុំថ្ងៃគីយ៉ាម៉ាត់គឺនឹងកើតមានដល់ពួកអ្នកនៅមកដល់ពួកអ្នកមិនខានអញ្ចឹងនៅក្នុងអាយ៉ានេះអល់ឡោះសូឡាបានអោនបីយើងឆ្លើយតបជាមួយអ្នកទាំងឡាយដែលមិនជឿជាមួយការរស់ឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះសូឡា អានបីយើងតបជាមួយនឹងការសម្បត់ចឹងត្រង់កន្លែងនេះបានន័យថាយើងជារិទ្ធិអ៊ីស្លាមនៅពេលយើងចង់សង្កត់ធ្ងន់លើកិច្ចការអ្វីមួយដែលមានសារៈសំខាន់គឺយើងអាចសម្បត់ដើម្បីបញ្ជាក់បានប៉ុន្តែមិនត្រូវយកសម្បត់ធ្វើជារឿងសាមញ្ញគ្រប់កិច្ចការទាំងអស់សុទ្ធតែត្រូវសម្បត់អត់ទេគឺយើងសម្បត់តែនៅពេលដែលមានកិច្ចការសំខាន់ដើម្បីបញ្ជាក់ ចឹងនបីបានស្បត់ថាបាឡាវរ៉ាប់ប៊ីឡាតាទីយ៉ាន់ណាគុំចឹងអល់ឡោះសូឡាអានបីយើងស្បត់ប្រាប់ពួកគេថាថ្ងៃគីយ៉ាម៉ាត់គឺនឹងកើតមានអាលីមិលហ្គៃបអល់ឡោះសូឡាគឺជាអ្នកដឹងពីបកាអកំបាំងនោះមានន័យថាជាអ្នកដឹងតកតងនឹងថ្ងៃគីយ៉ាម៉ាត់គឺអត់មាននរណាម្នាក់ដឹងនោះទេគឺមានតែអល់ឡោះសុបហានាតាឡាម្នាក់គត់ លាយ៉ាអ៊ូស៊ុបអានហ៊ូមីសកាលឧដារ៉ាទិនហ្វីសសម៉ាវាតិវ៉ាឡាហ្វីលអរ៍វ៉ាឡាអស្ហ្គារុមីនហ្សាលីកាវ៉ាឡាអក្បារអ៊ីឡាហ្វីគីតាប៊ីមូប៊ីនអល់ឡោះសូឡាប្រាប់ថាគ្មានអ្វីមួយដែលតូចប៉ុនលំអងធូលីឬតូចជាងលំអងធូលីឬក្របស្បីទៀតអាចមានន័យថាអាចអវត្តមានអំពីការដឹងរបស់អល់ឡោះសូឡានោះទេ មានន័យថាបកាតូចតាយ៉ាងណាក៏ដោយមិនថាប៉ុនលំអងធូលីឬប៉ុនក្របស្បីឬតូចជាងនោះទៀតគឺមិនអាចគេចផុតពីការដឹងរបស់អល់ឡោះសូឡាទេគឺអល់ឡោះសូឡាដឹងទាំងអស់ទោះជានៅក្នុងមេឃនៅលើមេឃឬក៏នៅក្នុងដីឬក៏អ្វីមួយដែលតូចជាងលំអងធូលីនោះទៀតឬក៏ធំជាងនោះបកាទាំងអស់នោះសុទ្ធតែត្រូវបានកត់ត្រាយ៉ាងច្បាស់លាស់នៅក្នុងបញ្ជីកំណត់ត្រារបស់អល់ឡោះសូឡាមានន័យថានៅក្នុងលោហ៍មហ្វូសទាំងអស់ អ្វីៗទាំងអស់ត្រូវបានកត់ត្រាតាំងពីមុនពេលដែលវាកើតឡើងជាងអល់ឡោះសូឡាដឹងមិនមែនដឹងតែនៅពេលដែលវាកើតឡើងនោះទេគឺដឹងតាំងពីមុនពេលដែលវាកើតឡើងសម្រាប់តែយើងគ្រប់គ្នាអល់ឡោះសូឡាបានកត់ត្រាថាយើងនឹងកើតឡើងនៅក្នុងថ្ងៃខែឆ្នាំណាតាំងពីមុនពេលដែលយើងមានវត្តមាននៅលើផែនដីនេះមកម្ល៉េះ
ចេះគិតថាការដឹងរបស់អល់ឡោះសម្រាប់គឺមានលក្ខណៈពេញលេញមានលក្ខណៈពេញលេញហើយនៅក្នុងអាយ៉ាត់នេះអល់ឡោះសម្រាប់បានចាប់ប្រាប់ថាចំណេះដឹងតើតើនៅថ្ងៃអាខិរ៉ាតចំណេះដឹងតើតើនៅថ្ងៃកិយាម៉ាតគឺជាចំណេះដឹងតើតើនៅបកាអកំបាំងដល់យើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសម្រាប់គឺចាំបាច់ត្រូវតែជឿអ្នកដែលបដិសេធជាមួយថ្ងៃកិយាម៉ាតគឺនៅខ្លាយទៅជាអ្នកដែលកាហ្វិរដូចនៅក្នុងអាយ៉ា
لا تأتينا الساعة كيامات نن من مقدال نوتي من كاد مين نوتي مين تا نأ دا بيشان تبوت كي كيامات ربان جاتوك تا شي نأ دا كافر نأ دا بيشان تا كيامات كي شي نأ دا كافر هاي نكنا ويانا دا الله صلى الله عليه وسلم عالم الغيب قل بلا وربي لتأتينكم عالم الغيب مين تا او محمد جوبول دي كان فوكي تا من دوش روتي سبحان الله صلى الله عليه وسلم بك يوم تا كيامات نكا لاغ هاي الله سبحانه وتعالى جنات دن في بكاء كمبان جنج يان جنات دمين إيمان نكرو جمنا ومدى لا كنا بسيح ربانا دمين إيمان كي قد جيه لي بكاء كمبان بكاء دكاء أطلاب كين دو جي الله سبحانه وتعالى جي مجاه بايين سو تاتا مينا نا دا أطلاب كين الله سبحانه وتعالى تان سو تان رو سو تاتا مينا نا دا أطلاب كين تان سو تان رو نو جمنا وم بو يين جي منوب سمان خام مدى تتون عذاب نكرم قبور كاسو جملاي نكرم قبور تتون رغ راي دانا كاة لاغ نتاكي قيامات يين نتاكي تكوي روح ريان مين شيوات لاغ وين ها يين نتاكي نوم تاويل محشار نبي جملو جمريح ها يين شلون كات دمنا كاة جيشران نتاكي قيامات مون فيدا يين جول تكنم سرغا ناركا يين نتاكي تلان عمال سورة تا كاة تلان ربيب مج تا عمال يين كي جوك ما ربيب مج تلان ربيب مج ni satta chi pakha akumbang da jeung cham bach tre dang Allah sala prab jeung tae ton malaikat nei knong dunya keu Allah sala mien makhlouk muoy prapet da mien suotha malaikat dal rong cham anuwat ta bot vichi ba Allah sala mon thveu maksiat nang Allah sala no te rong cham da bot vichi anuwat ta bot vichi hai thveu ibadat tae chivo Allah sala hai nei knong dunya mien jen nei knong Quran Allah sala bam chea prab jeung tae ko ni satta chi pakha akumbang da jeung chi na da mien iman chivo Allah sala keu cham bach tre tae chi جاءت الله صلى الله عليه وسلم كنا بسهل لنا دمين إيمان كي قد جيه لي بكاء كمان كبتاي كاة جيه نو من جي كاة جيه داي غنغت بنغول لكوين هاي بحال نتي جيه ثم دا الله صلى الله عليه وسلم يين بي أوي دا يين مي كين دال آج آي يين آي جيه جيه بان جيه بو أوي دا يين مطان مي كين جن من من آي يين جيه تاي غنغت بنغول جيه لكوين كاة بيشانا من نشاطي كي بجيه براب يين جيه باح أم بي ប្រការ ដែល យើង គិត ថា មិន អាច ទៅ រួច ប៉ុន្តែ វា បាន កើត ឡើង នៅ ចំពោះ មុខ យើង វា បាន កើត ឡើង នៅ ចំពោះ មុខ យើង អញ្ចឹង រឿង រ៉ាវ នៅ ថ្ងៃ កិយាមត គឺ ជា ប្រការ អកំបាំង ប៉ុន្តែ អល់ឡោះ ស្រាប់ បាន បញ្ជាក់ នៅ ភស្តុតាង ជា ច្រើន ដល់ អាច ឲ្យ យើង ជឿ ជាក់ បាន ថា ថ្ងៃ កិយាមត គឺ នៅ កើត ឡើង យ៉ាង ពិត ប្រាកដ ដូច យើង បាន សិក្សា នៅ ក្នុង អាយត មុន មុន នៅ ក្នុង សរុប ផ្សេង តើតើ នៅ ការ រស់ ឡើង វិញ សារ ជា ថ្មី như khi ta nợ đại ca phiền cốt bạch chàng có tham ăn ai cát miền nội thì bồ tát Allah sola ban bạch chẹp ra riêng nơi pho tang mu chấm nôn đal nợ đal xoay đầu cá bất cứ phụ cốt cướp con nơi con cá chưa chẹp chưa bu chưa bu bảy nhà này thì mui như khi ta phụ cốt phát đại sai chưa bu ngay kia mà này bồ tát Allah sola ban bằng hai pháp nơi pho tang tha ngay kia mà nơi cả láng giang quật phụ cốt nơi khổng chí mạng mà đá phát tăng đá vật chế pháp tật ngay kia mát nâng khá lăng yàng phật prakot cứ dương tự ngọc này đá Allah subhanahu ta'ala ao dương bê là sùm rán cứ dương lấy tăng khuôn bởi cô mẹ đã có chỗ đấy bê là con lụ đấy lụ con lấy tăng khuôn đấy tự ngọc kết phương ấy đấy chứng minh có đã đăng thế chắc xua tha nó bên nó tha nó phía bà con cái chặt tóc nó chỉ ca sập tội còn tai cày móc cái con ai nhẹ ai đừng khôn được bản xua tha ta ở rộng nơi ca đừng ca lư ca khơi bà con bắt tay nó ăn nó bên là con đệ hai tha nó phía bà con bà con pin nè đã con đệ cái bài cái này ท่านเพียบผู้กอดเอาไว้ในกอดเคยในขนมสุบันมากอดจุกาโดยคณิติ
ម្នាក់ជាកើតឃើញរឿងរ៉ាវដែលយោសពឃើញរឿងរ៉ាវល្អសប្បាយរីករាយម្នាក់ទៀតដេកយោសពឃើញប្រកាសអាក្រក់ដែលធ្វើឲ្យគាត់ប៉ះបីអញ្ចឹងកន្លែងនេះគឺបញ្ជាក់ប្រាប់ពីស្ថានភាពដែលអាចកើតមាននៅក្នុងអាឡំបរហ្សាក់នៅក្នុងកុបូររបស់យើងដែលអ្នកខ្លះគាត់ថាចុះបើដេកតែមកខ្លួនជាងមានអាដាបពីណាមកនៅក្នុងកុបូររឿងខ្លួនមិនរួចផងម្លែកកាត់មកតាមណាហើយអាដាបវាមិនទទួលបានអ្នកអាមាត់វាមិន ទីឃើញថាសម្បិតតើអ្នកដេកខ្លះគាត់ញាក់មកវិញគាត់មានអារម្មណ៍ស្រស់ស្រាយអ្នកខ្លះគាត់យល់សពឃើញល្អព្រោះថាដេកក្បែរគ្នាចឹងសួរថានៅគាត់ដេកនៅបកកន្លែងប៉ុន្តែគាត់ហៅដូចជាមានអារម្មណ៍ថាគាត់អ្នកខ្លះធ្វើដំណើរទៅកន្លែងនេះទៅកន្លែងនោះក្នុងសុបិនរបស់គាត់រឿងរ៉ាវនេះឃើញថានៅក្នុងទុនយ៉ាបរបស់យើងអាចកើតមានចុះពេលដែលយើងបដូអាឡំពីទុនយ៉ាទៅអាឡំបរហ្សាក់ទៅអាខិរ៉ាត់ ຈຶ່ງມີເລື່ອງຫຼາຍທົ່ມຈຶ່ງນັ້ນດາລອາດການມີອະລັມສໍາລັບປັບເຈງປន្តែພໍຕາໄດ້ວຈະປັບຄືເລື່ອງຫຼາຍໄດ້ກາດຫຼັງໃນໃນສະໄໝກາລຈຶ່ງໃນສະໄໝກາລຈຶ່ງຈຶ່ງເລື່ອງຫຼາຍໄດ້ຂ້ອຍຕາຍລຸມເລັດຖ້າເຈງບານສະຫຼົງພົດຕໍ່ໃຫ້ເພິ່ນໃນក្នុងໃຕ້ມະດາຍໄດ້ເຈງຮູ້ໄດ້ໃນក្នុងເພິ່ນນຸນະກາລນຸເຈງຮູ້ໃນក្នុងອະລັມ 1 ໄດ້ຈຸດຽດໃນក្នុងໃຕ້ມະດາຍຫຼືຄູນມັນຊ່າງຮູ້ໃນក្នុង ស្បូននៅក្នុងគ្នាការពារទីរក់ចឹងនៅទីកន្លែងដែលងងឹតប៉ុន្តែអាចរស់បានហើយការរស់នៅក្នុងដំណាក់កាលនោះមិនតាមរយៈការហូបអាហារតាមមាត់ដូចយើងទេហើយមានភ្នែកតែមើលឃើញទេប៉ុន្តែសួរថាប្រសិនមកគេប្រាប់ទីរក់នៅក្នុងដំណាក់កាលនោះថានតិចទៀតណាឯងនឹងត្រូវកើតមករស់នៅក្នុងទុនយ៉ាដែលធំល្វឹងល្វើយ សូរកតជាអត់បើគេប្រាប់គាត់ពេលនៅក្នុងផ្ទៃដែលគាត់ឃើញថាអាឡាំរបស់គាត់គឺត្រឹមតែតែម្ដាយរបស់គាត់ដែលគាត់អាចត្រឹមតែប្រវល់ខ្លួនមិនអាចដើរទៅណាម្នាក់បានបើគេប្រាប់ពេលនោះថាតិចទៀតដែលឯងនឹងកើតនៅក្នុងទុនយ៉ាដល់ធំទលីមានទំហំរាប់រយរាប់ពាន់រាប់ម៉ឺនរាប់លានរាប់សែនគីឡូសូរកតជាអត់ហើយបើគេប្រាប់គាត់ថាឯងតិចទៀតគឺនឹងផ្លាស់ប្ដូរ អាហារនៅឯងនៅទទួលទានតាមតង់ផ្ទះទៀតហើយគឺតាមរយៈមាត់សួរដល់ទីរួចនោះគាត់ជឿអត់ពេលប្រាប់គាត់ពេលគាត់មិនធានាខ្លួនយល់ហើយបើប្រាប់គាត់ថាទីទៀតនៅឯងអាចមានយន្តហោះជិះមានឡានជិះអ្នកឯងអាចតាក់ទងគ្នាបាននៅក្នុងទុនយាតាមរយៈមសុបាយទំនើបសួរដល់គាត់ជឿអត់បើសិនជាគិតពីស្ថានភាពនៅក្នុងផ្ទៃគឺរឿងរ៉ាវទាំងអស់នេះជារឿងដែលយ៉ាងម៉េចពិបាកនឹងជឿមែនទេប៉ុន្តែមិនយូរប៉ុន្មានគាត់កើតមកក្នុងទុ
ហើយការនៅក្នុងកបោរគឺរស់នៅបែបផ្សេងពីដុនយាយើងមានពីសួរចម្លើយយើងតាំងពីដំណាក់កាលដំបូងមានអាដាបមានអ្នកម៉ាត់នៅក្នុងកបោរណាខ្លះគាត់អាចអត់ជឿទេណាខ្លះគាត់អាចជឿគាត់ថាអាចកាលឡើងមួយកាលមួយដុនយាណាក៏រស់នៅអញ្ចឹងនៅក្នុងកបោរមកតាមណាយើងគិតថាបើសិនជាប្រាប់ទីរក់នៅក្នុងផ្ទៃម្ដាយតាដុនយានឹងវាកាលឡើងដល់ធំល្វឹងល្វើយអញ្ចឹងសូម្បីតែគាត់ជឿអត់ ចឹងរឿងដែលទីរក់គាត់ថាមិនអាចកើតឡើងហើយបានកើតឡើងហើយចឹងរឿងដែលអ្នកបើឆាងគាត់គិតថាតិចទៀតនៅក្នុងកបោរតែមានគេសួរចម្លើយហើយនឹងមានថ្ងៃគីយ៉ាម៉ាត់មកដល់ដែលលទ្ធផលចុងក្រោយគឺថាសួរឬថានរុអ្នកខ្លះគាត់អាចអត់ជឿទេជាមួយអ្នកដែលគ្មានអ៊ីម៉ានប៉ុន្តែជាមួយអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាអល់ឡោះសូឡាគេគាត់ជឿដូចជារឿងរ៉ាវដែលគាត់បានឃើញជាក់ស្ដែងនៅក្នុងរឿងទុនយាមិនចាំបាច់ ថ្ងៃទេយើងសួរមនុស្សកាលពី1000ឆ្នាំមុនពី2000ឆ្នាំមុនយើងប្រាប់គាត់ថាតិចទៀតមនុស្សនឹងមានទូរស័ព្ទប្រើអាចតាក់ទងគ្នាបាននៅក្នុងកន្លែងណាក៏ដោយមើលមុខគ្នាឃើញគណៈពេលដែលមនុស្សនៅសម័យកាលនោះយ៉ាងម៉េចក៏តាក់ទងគ្នាតាមរយៈការបញ្ជូនសត្វនាំសារតាមរយៈការបញ្ជូនមនុស្សនាំសារហើយយើងប្រាប់គាត់ថាតិចទៀតអាចមើលមុខគ្នាទោះនៅកន្លែងណាក៏បានដែរកាលពី1000 2000ឆ្នាំមុនសួរថាតើគាត់ជឿអត់ ប៉ុន្តែឥឡូវទុនយ៉ាយើងវិវត្តដល់ដំណាក់កាលណាហើយចេះឃើញថាក្រនរឿងរ៉ាវនៅក្នុងទុនយ៉ាយើងដាក់ក្នុងសម័យកាលមួយទៅសម័យកាលមួយក៏ខុសគ្នាដែរកុំថាឡើយការឆ្លងផុតទុនយ៉ាទៅអាឡឹមបរិស័ទទៅថ្ងៃអាខិរ៉ាត់ចឹងបានលក្ខណៈពិសេសរបស់យើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាទៅយើងជឿជាក់ពិតប្រាកដជាមួយអ្វីដែលអល់ឡោះសូឡាបញ្ជាក់ប្រាប់ដែលគ្មានការសង្ស័យប្រការអាចកំបាំងទាំងអស់នោះ
ហើយអ្នកខ្លះក៏គិតថាមិនអាចកើតឡើងគឺបានកើតឡើងហើយនៅក្នុងទុនយាអញ្ចឹងរឿងរ៉ាវបន្តពីទុនយាគឺនឹងកើតឡើងដូចអ្វីដែលអល់ឡោះសូឡាបញ្ជាក់ប្រាប់ទៀត អល់ឡោះសូឡាបានមានបន្ទូលទៀតថា ليجزي الذين آمنوا وعملوا الصالحات أولئك لهم مغفرة ورزق كريم ដើម្បី អល់ឡោះ សូឡា នឹងតប ស្នង ដល់ អ្នក ទាំង ឡាយ ដែល មាន إيمان មាន ជំនឿ ជាមួយ អល់ឡោះ សូឡា ហើយ នឹង ធ្វើ នៅ អាម៉ាល ស្អាត អ្នក ទាំង នោះ គឺ ជា អ្នក ដែល ទទួល បាន ការ អភ័យ ទោស ពី អល់ឡោះ សូឡា និង រីស្គី ដ៏ កំកើង រីស្គី ដ៏ ថ្លៃ ថ្លា គឺ ឋាន សួគ៌ របស់ អល់ឡោះ សូឡា ជាង អល់ឡោះ បាន កត់ ត្រា រួច នៅ ក្នុង លោះ មហ្វូស ថា អ្នក ដែល ប្រឆាំង គឺនឹង ត្រូវ ចូល ថា នរក របស់ អល់ឡោះ សុបហានុ វតាឡា ហើយ អ្នក ដែល មាន អ៊ីម៉ាន ជាមួយ អល់ឡោះ សូឡា អ្នក ដែល មាន លំនឹង លើ ជំនឿ ជាមួយ អល់ឡោះ សូឡា នឹង ទទួល បាន ការ តប ស្នង ពី អល់ឡោះ សូឡា គឺ ឋាន សួគ៌ ប៉ុន្តែ អល់ឡោះ សូឡា បាន រំលឹក នៅ ក្នុង អាយត នេះ ថា អ្នក ដែល មាន ជំនឿ ហើយ ធ្វើ នៅ អាម៉ាល ស្អាត ជា ការ ពិត អាម៉ាល មិន អាច ជា ថ្នូ នៅ សូរ្ហ្គ បាន ទេ អាម៉ាល ដែល យើង ធ្វើ ប៉ុន្តែ វា ជា សាបាប នាំ ឲ្យ យើង ទទួល បាន សូរ្ហ្គ អល់ឡោះ សុបហានុ វតាឡា ព្រោះ ថា យើង ចូល សូរ្ហ្គ អល់ឡោះ សូឡា បាន ដោយ សារ រ៉ហ្មាត ពី អល់ឡោះ សុបហានុ វតាឡា បើទោះ ជា យើង សម្យ៉ាង មក ពេល អល់ឡោះ សូឡា តប ស្នង ឲ្យ យើង 1000 លាន ដុល្លារ ហើយ យើង សម្យ៉ាង មួយ ថ្ងៃ 5 មកទូ រហូត ដល់ ថ្ងៃ ស្លាប់ យើង បូក លុយ ដែល យើង សម្យ៉ាង បាន នឹង ក៏ ទៅ ទិញ សូរ្ហ្គ អល់ឡោះ សូឡា បាន ដែរ អញ្ចឹង សួរ ថា យើង អាច ទទួល សូរ្ហ្គ បាន ដោយ វិធី ណា រ៉ហ្មាត ពី អល់ឡោះ សូឡា ទង្វើ យើង តិច តួច ដែល យើង ធ្វើ ប៉ុន្តែ ផល ដែល អល់ឡោះ សូឡា តប ស្នង ឲ្យ យើង ច្រើន អញ្ចឹង ទោះ ជា យើង មិន មែន ចូល សូរ្ហ្គ ដោយ សារ អាម៉ាល យើង គឺ ដោយ សារ រ៉ហ្មាត ពី អល់ឡោះ សូឡា ប៉ុន្តែ អាម៉ាល នេះ ជា សាបាប នាំ ឲ្យ យើង ទទួល បាន រ៉ហ្មាត ពី អល់ឡោះ សុបហានុ វតាឡា ជា បាន នៅ ក្នុង កូរ៉ាន អល់ឡោះ សូឡា តៃ រំលឹក អ៊ីម៉ាន ហើយ នឹង អាម៉ាល ស្អាត អ៊ីម៉ាន ហើយ នឹង អាម៉ាល ស្អាត អញ្ចឹង ពីរ នេះ គឺ ត្រូវ ផ្សារ ភ្ជាប់ គ្នា អ្នក ដែល មាន អ៊ីម៉ាន ហើយ គាត់ មិន ធ្វើ នៅ អាម៉ាល ស្អាត ហើយ មិន ធ្វើ នៅ ទង្វើ ល្អ សួរ ថា កន្លែង ណា ដែល ជាក់ ប្រាប់ ពី អ៊ីម៉ាន របស់ គាត់ កន្លែង ណា ដែល ជាក់ ប្រាប់ ពី អ៊ីម៉ាន របស់ គាត់ នៅ ខ្លះ គាត់ អ៊ីម៉ាន ជឿ ជាមួយ អល់ឡោះ សុបហានុ វតាឡា គាត់ តាអត់ ជាមួយ អល់ឡោះ សូឡា ពី អាដាន អល់ឡោះ អក្បាររំលឹក គាត់ ថា អល់ឡោះ សូឡា ជា ម្ចាស់ ដែល ធំ ធេង បំផុត គេ ហៅ គាត់ ហៃ អល់ឡោះ សូឡា មក សម្យ៉ាង គាត់ អត់ អើ ពើ សួរ ថា អ៊ីម៉ាន របស់ គាត់ នៅ កន្លែង ណា នៅ ពេល ដែល គេ រំលឹក ពី អល់ឡោះ សូឡា អល់ឡោះ ធំ ជា ការ ងារ របស់ គាត់ អល់ឡោះ សូឡា ធំ ជា មុខ របស់ រ៉ូស៊ី របស់ គាត់ អល់ឡោះ សូឡា ធំ ជាង សំខាន់ ជាង អ្វី ទាំង អស់ ដែល គាត់ កំពុង ធ្វើ ប៉ុន្តែ សួរ ថា គាត់ ឲ្យ តម្លៃ អល់ឡោះ សូឡា ជាង ឬ អត់ អញ្ចឹង កន្លែង នេះ គឺ អាម៉ាល នេះ ហើយ ដែល បញ្ជាក់ ពី អ៊ីម៉ាន ថា តើ វា ពិត ឬ មិន ពិត បើ បុគ្គល ម្នាក់ អាង ថា មាន អ៊ីម៉ាន គាត់ ថា គាត់ អ៊ីម៉ាន ប៉ុន្តែ គាត់ អត់ ធ្វើ នៅ អាម៉ាល ស្អាត ហើយ សួរ ថា តើ អ៊ីម៉ាន របស់ គាត់ នៅ កន្លែង ណា អញ្ចឹង បើ ចិត្ត របស់ គាត់ ពិត ជា មាន អ៊ីម៉ាន មែន វា នឹង បញ្ជា មក អវយវៈ វា នឹង បញ្ជា មក អណ្តាត ងាត់ របស់ គាត់ ពោល ពាក្យ អ៊ីម៉ាន នឹង ប៉ុន្តែ ដោយ សារ អ៊ីម៉ាន របស់ គាត់ អត់ មាន នឹង ហើយ បាន អត់ មាន អធិពល លើ រាង កាយ របស់ គាត់ លើ អវយវៈ របស់ គាត់ ជឹង អ្នក ដែល មក ធ្វើ នៅ អាម៉ាល ស្អាត មិន ចាំបាច់ អួត ថា គាត់ ជា អ្នក ដែល មាន អ៊ីម៉ាន ពេញ ទ្រូង មិន ចាំបាច់ អួត ថា គាត់ ជា អ្នក ដែល មាន ជំនឿ ពិត ជាមួយ អល់ឡោះ សូឡា អត់ ទេ អល់ឡោះ សូឡា ជា អ្នក ដឹង បំផុត ជាមួយ បញ្ហា នោះ ព្រោះ ថា អល់ឡោះ សូឡា ជា អ្នក ដែល ប្រើ ឲ្យ អ៊ីម៉ាន ជាមួយ អល់ឡោះ សូឡា អល់ឡោះ សូឡា ជា អ្នក ដែល ប្រើ ឲ្យ អាម៉ាល ឲ្យ យើង អនុវត្ត ដើម្បី បញ្ជាក់ ពី អ៊ីម៉ាន របស់ យើង អញ្ចឹង បើ យើង ពិនិត្យ មើល រុកន អ៊ីស្លាម ទាំង 5 រុកន ទី 1 គឺ តកតោង នឹង ជំនឿ ការ ជឿ ជាក់ នៅ ក្នុង ចិត្ត ប៉ុន្តែ ចាប់ ផ្ដើម ពី រុកន ទី 2 ទៅ ហ្មិច អនុវត្ត សិត ដល់ តកតោង នឹង អាម៉ាល សាឡាត បួស សកាត ធ្វើហាជី ទាំង អស់ សិត ដល់ តកតោង នឹង អាម៉ាល អញ្ចឹង មក គាត់ យក តែ ចំណុច ចាប់ ផ្ដើម ហើយ គាត់ អត់ ធ្វើ ទៀត សួរ ថា យ៉ាង ម៉េច តើ គាត់ រំពឹង ទទួល ផល យ៉ាង ម៉េច ពី អល់ឡោះ សុបហានុ វតាឡា អញ្ចឹង នៅ ក្នុង កូរ៉ាន បើ យើង ពិនិត្យ មើល នៅ ពេល ដែល អល់ឡោះ សូឡា រំលឹក ពី អ៊ីម៉ាន គឺ នៅ ក្នុង អាយត ជា ច្រើន អល់ឡោះ សូឡា ភ្ជាប់ នឹង អាម៉ាល សូឡា នៅ ក្នុង អាយត តែ មួយ នៅ ក្នុង អាយត ជាមួយ គ្នា គឺ អល់ឡោះ សូឡា បាន រំលឹក ជា ច្រើន អល់ឡោះ បាន មាន បន្ទូល ទៀត ថា والذين سعوا في آياتنا معاجزين أولئك لهم عذاب رجس أليم ឬថា អ្នក ទាំង ឡាយ ដែល គាត់ ប្រឹង ប្រែង ក្នុង ការ ឆាំង នឹង អាយត អាយត របស់ អល់ឡោះ សូឡា ប្រឹង ប្រែង នៅ ក្នុង ការ ឆាំង នឹង រសូល រសូល របស់ អល់ឡោះ សូឡា ប្រឹង ប្រែង ក្នុង ការ បដិសេធ វ៉ាហីដ អល់ឡោះ សូឡា បញ្ជាក់ មក អល់ឡោះ ប្រាប់ ថា អ្នក ទាំង នោះ ហើយ គឺ នឹង ត្រូវ អាដាប យ៉ាង ធ្ងន់ ធ្ងរ បំផុត អល់ឡោះ សូឡា បញ្ជាក់ ប្រាប់ នៅ ក្នុង អាយត មាន ដែល អាដាប
chip sa bom phot chơi như khen tha miên nợ kha con nợ không prang prai cất bị cha nợ tha chibab đã lọc sơn đã mang đi ở lọ thì nợ kha còn cất tha cái nợ anh vua tam chibab ở lọ sơn đã ruột nợ trong tuần nhân ở miên đại hộp thì cái nợ anh vua tam chibab ở lọ sơn đã ruột nợ trong tuần nhân thì ở sơn bay thì các vật này chỉ cùng nết đặc cách miên miên ở phía satan ruột tha tuần nhân thì ở lọ sơn đã chỉ đặc biệt cách ở lọ đăng tha chibab na đã xong sớm sớm lập như bắp đã lọt xuống đã mà ở dương này cứ xong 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 rạp ca ruột nơi rồi bỏ dương này cứ nông tuần dưới hai dương từ tuôn phân lọt bị lọt xuống đã được thay kia mặt mặt đôi nhạc lát thả cả là riêng ai cảm ơn chán thứ ấy còn ca này rung chăm được ngay xa lạp mân chân tì thì khi ta đã đại miên ý mân nâng chùm nào xa vắt đã khát chứ sự thay nâng chùm nào xa vắt đã đại miên ý mân khlang nâng chùm nào xa vắt miên đại khát khai chí nạ đặc mô mê tộp miền đại khai thật tu ban tu nết tì khu hai chữ sai nhà vi Muhammad sallam chỉ đã đặt nom phật tì chỉ là sâu rồi bảo Allah subhanahu taala chương mình men nét đại miền iman chỉ bảo Allah sallam mình men cái anh vua ta Islam phơi ở dương đa thời cày để không tuân gia bảo dương ở thì tây từ bên chùm rơn dương ở khai tây chỉ mình nông phụ đán miền cái áp phi vọt tiếng để không tuân gia nữa hai chùm rơn ở dương khai tây chỉ mình nông đán phở là o này không tồn nhớ đâu nâng từ tuổi ban ca tập sau là o bị lo sau này khởi đạt tiệt trên này chỉ ở với để dân trong ban bị ca luôn nơi không tồn nhớ bao nhiêu còn tai sai tan như khinh tha vì học tin nhận để biết iman chỉ vụ Allah sau lớn để qua các ta vật chế bạch xua không chán đi cả là xua tới cứ tuôn nâng trai prapa và ca qua cứ ở ban thì chắc nâng trai chào là mua của bò nâng trai chào là ca nghe nâng nói về gì khát bằng chỉ cáp ở với đại chi rất kỳ và con nâng mặt đau con và po và con phải để sai và ca haram đã mặt đau con nâng từ tuôn ban và ca halal đã Allah sola con trai con và tai nó phải là con tạo cả hall trong ban ta và ca haram chân chi sự bắp nó và con trai an trai cái này không tuân giá hay nâng được ngay akhirat chơi khinh tha ca svayol bị sát nar và Allah sola cứ chi cả ta bực kích ca sực sa svayol bị bắp đã Allah sola đã mau cứ chi cả ta bực kích hai vị mình ban mình tôi bằng a rì rì rằng riêng ông pi ca ruồi nơi bao giờ được trong tuần gia thì miền tây chủng rơi nhảy ca ruồi nơi bao giờ được trong tuần gia thì miền tiếp lo và xa lại chân vía chỉ ca vô khóc đại tha ca an ở quan tam chư bá Islam nó ở menu đa thời cao đi còn mình chiến lươn rì còn nó mấy con ruồi nơi trong tuần gia này thì ba ở thì tôi tự vĩnh cứ vía chủng rơi nhảy con khai tây chỉ menu đại ruồi nơi cóp đau sự phép mà cô bất bạc cót này không tuần nhiên chương Allah phủ miên nè từng lái để cót không prang prai bạch chăng nâng ayat ayat bà Allah sô lê prang prai bạch chăng nâng rasol rasol bà Allah sô lê prang prai bạch chăng nâng wahi đà Allah sô lê bạch chăng mọc đau azab yang chi psa bùm phất nơi không thà nở rùa bà Allah sô lê hai cầu miên nơi không tuần nhiên này đây chúng ta Allah sô lê nâng ai cót mình cài chi chạp nơi không tuần nhiên nơi khá Allah sô lê đã azab cót đau mà nốt chư vinh khôn cót nơi khá Allah sô lê đã azab cót đại xa trọp sự bát Allah sallam đó lại cốt nếu khá Allah sallam ai cốt chi chạp đời xa ở vây được cốt mình nếu phê là cốt tự tuôn và ca tuần nhà khăn đời chẳng ca chi chạp rồi bỏ cốt khăn đời khăn khăn đời khăn chứng như khi ta nếu chi sẵn là phim rồi bỏ nạ đá rồi chăng nâng Allah sallam rồi chăng nâng ayat ayat rồi bỏ Allah subhanahu wa ta'ala Allah bà mình một tuần tiết ha và yara alladhina utul ilma alladhina unzila ilayk min rabbik wal haq ويهدي الى صراط العزيز الحميد ويرى الذين اوتوا العلم من ثانه تغلاي دال مين چمنه دنگ تي كاي تا ني كنو ايات الله سبحانه وتعالى بچا بي لكنه بيسه ني نه دال مين چمنه دنگ الله براب تا ويرى الذين اوتوا العلم الذين انزل اليك من ربك والحق من ثانه دال مين چمنه دنگ تغلاي بو كي مل كين بو كي دنگ يان چباح تا اوي دال كي بچا اي نه كي چي كا پت mà bị mệt chả bọn nè. Cho nên ta nét là miên iman chúa Allah sallam hai đạt ai miên iman ban to là miên chìm lại đằng đấy cứ muốn iman. Như khi ta Allah sallam và cho hai ai là bây giờ từ bông cái ít khó. Cho mà những at call Allah sallam ta cho tôi phải chỉ nét là miên iman chúa Allah sallam như vậy. Muốn phê iman chúa Allah sallam tới từ miên chìm lại đằng tại sao nó Allah sallam call Allah sallam anh nói chi chìm lại đằng. Chừng chìm lại đằng muốn iman chìm lại đằng muốn amal để không Islam. Allah prab nei khnao ayat ni bchea pi lakana bises ni na da mien chumnae dang tha puok kot kee chi ne dal meuk khoeng da chea chea
ចំពោះ វ៉ាហី ដែល អល់ឡោះ ស្លាប់ ម្ចាស់ មក ថា វា ជា ការ ពិត មក ពី ម្ចាស់ របស់ អ្នក ចឹង យើង ជា អ្នក អ៊ីស្លាម នៅ ក្នុង សម័យ កាល ហ្វីតណា ប្រសិន បើ យើង ចង់ មាន សុវត្ថិភាព នៅ ក្នុង ចំណោម មូលហេតុ ចម្បង ដែល ឲ្យ យើង មាន សុវត្ថិភាព នៅ ក្នុង សម័យ កាល ហ្វីតណា គឺ ការ នៅ ជាប់ ជាមួយ អ្នក ដែល មាន ចំណេះ ដឹង ព្រោះ គាត់ មើល ឃើញ បញ្ហា ប្រកប ដោយ ភាព ត្រឹម ត្រូវ របស់ វា វា ខុស ពី យើង ដែល គ្មាន ចំណេះ ដឹង សួរ ថា យើង មាន អី ដែល វា និឆ័យ លើ បញ្ហា ដែល កើត ឡើង ចឹង ប្រើ ខួរ ក្បាល របស់ យើង ប្រើ បទ ពិសោធន៍ របស់ យើង ចឹង វា ខុស ពី ចំណេះ ដឹង ដែល ជា វ៉ាហី មក ពី អល់ឡោះ ស៊ូឡាណ ដែល យក វ៉ាហី ពី អល់ឡោះ ស៊ូឡា មក វា និឆ័យ លើ បញ្ហា ដែល កើត ឡើង វា ខុស ពី អ្នក ដែល វា និឆ័យ លើ បញ្ហា ដែល ប្រើ ខួរ ក្បាល វា ឃើញ ថា អតិភិប បំផុត ហើយ សាលាមាត បំផុត អ្នក ដែល នៅ ជាប់ ជាមួយ នឹង អ្នក ដែល មាន ចំណេះ ដឹង នៅ ក្នុង សម័យ កាល ហ្វីតណា នៅ ក្នុង សម័យ កាល ហ្វីតណា ចឹង នៅ សម័យ កាល រ៉ាសូល គឺចាំបាច់ត្រូវតែវល់ត្រឡប់ទៅរកសូលប៉ុន្តែនៅពេលដែលរសូលទទួលមរណភាពគឺសោះបាត់ហើយថាបិអ៊ីនហើយនៅអ៊ុលម៉ាសាឡាហ៍របស់យើងដែលជាអ្នកដែលមានចំណេះដឹងរក្សាសាសនារបស់យើងបន្តផ្សព្វផ្សាយសាសនារហូតដល់សម័យកាលបច្ចុប្បន្នហើយនៅទៅខាងមុខទៀតអញ្ចឹងការទទួលយកយោបល់ពីអ្នកចេះដឹងគឺជារឿងដែលត្រឹមត្រូវបំផុតនៅក្នុងសាសនាអ៊ីស្លាមបញ្ហាតើតើនឹងសាសនារបស់អល់ឡោះស៊ុបហានាហូវតាឡា ចំណេះជាលក្ខណៈពិសេសដែលអល់ឡោះស៊ូឡាបានកោសសរសើរពួកគាត់ខណៈពេលដែលអល់ឡោះស៊ូឡារំលឹកពីអ្នកដែលកាហ្វេប្រឆាំងនិងអ្វីដែលអល់ឡោះស៊ូឡាបញ្ចុះមកប៉ុន្តែអល់ឡោះប្រាប់ថាអ្នកដែលមានចំណេះដឹងនឹងហើយគឺជាអ្នកដែលមើលឃើញជាអ្នកដែលជឿជាក់ថាវ៉ាហីដែលអល់ឡោះស៊ូឡាបញ្ចុះមកគឺការពិតស្បៃតើអ្នកដែលមានចំណេះដឹងនៃអាលីគីតាបយូហូឌីចំនួនមុនអ្នកដែលអល់ឡោះស៊ូឡាបញ្ចុះគីតាបឲ្យគា
ila siratil azizil hamid. Halah solat berapa? Wahid Allah solat bercakap mana ke? Cengol menghany terok play dal klang klang play demi anukip. Hai neng terai kita susah. Cengol Allah berapa? Tam riya chumna dung Kư ách đất nôm dương tử rốc lời trời Tam riya chumna dung Ách đất nôm dương tử rốc Hiếp rừng mồm Nói khăn ông dùn dạ dương ni Dương khơi tha chumna dung cứ miếng sở rạ xung khăn Chủ vua nạ đã có Trong phơ ở quay mũi Phật sân mà có sắc xa ở bát sĩ bác bí bạc ca nông môn Phê đã có phơ có nâng tự tuôn phá lọ và xa phí kích ca để có phử mình tha phá ca để có phử chí kích ca tạ tạo nâng phá bí giá dồn nhớ rưu có tạ tạo nâng á khí rát nụ thị phá sân mà có ai chùm bóng lưu chùm lại đăng ní có nâng tự tuôn phá lọ phí phí à vây đáy có phử nụ phá tay nạ đạt phử đáy một bàn kịch đáy một bàn bí chà nà đáy một bàn sạc xa có chỉ nâng chí ca cứ tay tự tuôn phá lọ à vây chí miên hành ca và thay vật than cú phí เอาไว้ในกอดฟื้นพี่เอาไว้ในกอดฟื้นเชิงอัลลอฮฺประทานเนี่ยดัลเมียนจิมเนตดังนูไฮดัลที่เจ้าจะพูดว่าให้ดัลอัลลอฮฺสุลัยบิชามาวไฮอัลลอฮฺสุภาโนตะเลจิมิชาดัลยิงเตรียมการศึกษาจิมิชาดัลเมียนอันอุเคบุคคลไฮอัลลอฮฺสุลัยคือจิเนตดัลดัลจิมเนตดังดัลเตรียมเตรียมจิเนตดังดัลเมียนพอลไปยาวดัลยิง สำหรับการรู้ในรูปยืนในครั้งต้นนี้ให้นั้นสำหรับคราวเป็นแต่ยังสำหรับจูบนั้นอัลลอฮฺสุภาอินาอูตะเลอัลลอฮฺบารมีมาตุลติธาบอกว่าเลดีนะครับฟารูอัลลอฮฺดุลลุคุมอัลลอฮฺรจิลินยูนับบิอุคุมอิดามุซิกตุมคุลละมุมัซซักินอินนักุมลาฟีขัลกินยาดีดมินิธาเนี่ยคาเฟ่ต่างหลายก็บันยิธามินิธาก่อนยิคเนียธาตาคุณเนี่ยเจ้าเคียงปรับเนี่ยอภิบารมณ์เนี่ยดันก่อนปรับเนี่ย ถ้าในเพศนั้นสลับให้เนตรเตรย์เกให้เจียจุ่มเรียจุ่มเรียให้เนี่ยนั่งเตรย์เกเฟื่อยรูเรียนมีชีวิตลางเวงไม่ได้ท่าผู้กอดยีคณีจุ่มอ้อนเตยจุ่มบัวหนบียงมหามาสสลามเมื่อสลาเตยจุ่มบัวไว้ในหนบียงแปรบผู้กอดท่าหนบียงมหามาสสลามบานแปรบท่ากราบเป็นสลับดาลผู้คอยดาลลุยคือนั่งเตรย์เกเฟื่อยรูเรียนมีชีวิตลางเวงผู้กอดยีคณีน้องและคณะเนี่ยงี้จุ่มบัวปอร์มีนึงน้องและคณะประชังจุ่มบัว
away dal nabi bichak prab khlo lakana chmok chmu away dal nabi bichak prab me ni tha pu kot a chieu te chmu panha na pu kot kat tha krai pe slap saj ruoy chang phoy away way tang os phlai te chi dai sura ta ai ka lang yeung we yeung mai kat te pu kot chmok ai nabi yeung muhammad sallallahu alaihi wasallam chmu por mien pat dal nabi yeung pdal dal pu kot allah bichak prab tha aftara ala allah kadiban am bihi jannah وللذين لا يؤمنون بالاخره في العذاب والضلال البعيد ونيتا تا بو كات چا بكان تھا نبی چرا پھو کا ري كو كات چا بكان تھا نبی چرا دال وي كال چرك پنتاي كا پت كي من دچنو تي كي نك تنگ لاي دي كمين چمنه چمو ثاي اخرات كي نن ترو تطول نتن كام هاي نكا ووي يان سبا لو تام پت پھو كات تي دال ووي پنتاي پھو كات نك تھا پھو كات چرا دال چي وي پھو كات تي دال خات مون bọn ta phụ con được cất tha phụ con chỉ nợ đáo chừng này miễn cái xua ôi là mạng Islam nhưng tha phụ nợ nó không thơ ý bà đát mà ngay mà dục pram pê xùm giang nó không bu nó không xa lạt zakat thơ tụng ngôn ọp xìm xinh châu bật ngay kia mất ọt miên nợ tóc xa lòng khóa vòn nâng ai phụ nợ ai nâng khát có xua nợ đà miên ôi là mạng Islam mà hiếng hai ôi là mạng Islam mà hiếng chlai tha ការពិតពួកយើងជឿជាក់ជាមួយបញ្ញានេះយ៉ាងច្បាស់មានការសង្ស័យទេអ្វីដែលយើងធ្វើអឡោះសូឡានៅតបស្នងប៉ុន្តែថាទៅចោះបើដូចអ្នកឯងថាបើសិនជាគ្មានការតបស្នងពួកយើងធ្វើក៏អត់ខាតដែរសម្យ៉ាងដូចជាហាត់ប្រានអញ្ចឹងទង្វើដែលយើងធ្វើអត់មានខាតបង់អីទេប៉ុន្តែពួកអ្នកវិញបើសិនបើមានការតបស្នងពិតប្រកបនៅថ្ងៃគិយាម៉ាត់ពួកអ្នកដែលអត់ជឿហើយអត់ធ្វើពួកអ្នកនឹងត្រូវអដាប់ជាពួកខ្ញុំបើទោះជាគ្មានការតបស្នងក៏អត់មានខាតបងអីដែរអត់ត្រូវទូទាត់នឹងកម្មអីទេប៉ុន្តែពួកអ្នកដល់ធ្វើយ៉ាងម៉េចថាបើអត់មានពួកអ្នករីខ្លួនបើមានវិញមានន័យថាពួកអ្នកប្រឈមនឹងអដាប់តែយើងនិយាយតាមពួកគាត់ចុះយើងជាអ្នកដែលមានអ៊ីម៉ានជាការពិតយើងជឿជាក់ 100% ប៉ុន្តែបើនិយាយដោយពួកគាត់បើគេតបស្នងគឺយើងនៅបានសុគតបើគេមិនតបស្នងក៏យ៉ាងម៉េចអត់ខាតអីមានថារីខ្លួនអត់ប្រឈមនឹងគ្រោះថ្នាក់ទេអញ្ចឹងអ្នកដែលប្រឈមនឹងគ្រោះថ្នាក់នោះណាពួកគាត់ទៅដែរពួកគាត់ទៅដែរចំពោះពួកយើងជាអ្នកអ៊ីស្លាមគឺយើងជឿជាក់ 100% គ្មានការសង្ស័យទេប៉ុន្តែការឆ្លើយនេះគឺឆ្លើយដោយយកតាមពួកក្បាលដោយអ្វីដែលពួកគាត់គិតអញ្ចឹងអ្នកដែលប្រឈមនឹងគ្រោះថ្នាក់បើផ្អែកលើការគិតរបស់ពួកគាត់ក៏ពួកគាត់នៅតែខ្លាចទៅជាអ្នកអន្តរាយដែរអញ្ចឹងបើគេអត់តបស្នងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាក៏យ៉ាងម៉េចអត់មានប្រឈមគ្រោះថ្នាក់ទេមែនទេប៉ុន្តែពួកគាត់វិញយ៉ាងម៉េចបើគេតបស្នងវិញអ្នកដែលធ្វើខុសត្រូវគេយកដាក់អត់ទេអ្នកដែលធ្វើតាមបទវិជាត្រូវគេយកទៅដែរពួកគាត់ធ្វើត្រូវអត់ទេអញ្ចឹងពួកគាត់អាចរួចខ្លួនក្នុងស្ថានភាពមួយនៅ 50% 50 បើនិយាយតាមពួកគាត់ប៉ុន្តែជាមួយយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាគឺយើងជឿជាក់ 100% គ្មានការសង្ស័យទេទាំងវើទាំងអស់ដែលយើងធ្វើអល់ឡោះសូឡានឹងតបស្នងអ្នកដែលធ្វើអក្រក់គាត់ប្រឈមនឹងអត់ទេរបស់អល់ឡោះសុផានូតាឡាអល់ឡោះពមានពួកគាត់ថាអហ្វឡាំយារូអ៊ីឡាមាបៃណអៃឌីវម៉ាខលហ្វហ៊ូមីនអស-សមាអ៊ីវ៉ល-អាإن شاء نخسف بهم الأرض أو نسقط عليهم كسفا من السماء إن في ذلك لآية لكل عبد منيب من تاتا فوكات من كين تيري أوي لأنا في موك فوكي نن في كراي كنون فوكي نن ميت نن حان داي برسن با ين چان ين نن آوي داي سروب با سروب سروب يو فوكي تكنون داي ريكو ين آج ទម្លាក់អដាពីលើមេឃមកលើពួកគេពិតប្រាកដនៅក្នុងរឿងនោះជាផតាមួយជាពួកខ្ញុំរបស់អាឡោះសូឡាដែលវត្តរ៉ាប់ទៅអាឡោះសូឡាអាឡោះប្រាប់ថាពួកគាត់មិនឃើញទេឬដីមេឃណាស់ដែរជាពួកមកពួកគាត់បើសិនបើអាឡោះសូឡាចောင်းក្នុងវិទ្យាណាមួយអាឡោះសូឡានឹងឲ្យដីនឹងបាក់ស្រុតស្រូបយកពួកគាត់ទាំងអស់ទៅក្នុងដីស្លាប់មួយរូបិចហើយអាឡោះចង់ទម្លាក់អដាពីលើមេឃមកអាឡោះមានសមត្ថភាពហើយពួកគាត់បានឃើញជាក់ស្ដែងនៅក្នុងទូទាយើងឃើញមានជួយដីយើងឃើញមានបន្ទុះក្នុងភ្លើងយើងឃើញមានទឹកចំនួនទាំងអស់នេះជាផុសតាងដែលអល់ឡោះសូឡាឲ្យយើងមើលឃើញវាកើតឡើងនៅកន្លែងនេះកន្លែងនោះមិនមែនជារឿងចៃដន្យទេជាការកំណត់ពីអល់ឡោះសូឡាហើយបើអល់ឡោះចង់គឺនឹងទម្លាក់អាដាបនោះនៅកន្លែងដែលគាត់រស់នៅសូម្បីតែនៅលើផ្ទះរបស់គាត់យើងមើលជាក់ស្ដែងបាត់រឿងរ៉ាវជាក់ស្ដែងដែលថោកកើតមានគឺគាត់រស់ដែលជាអ្នកប្រឆាំងនឹងអល់ឡោះសូឡាអល់ឡោះសូឡាឲ្យដីលេគាត់យ៉ាងម៉េចហើយយើងឃើញថាស្ថានភាពអ្នកដែលប្រឆាំងអល់ឡោះពមានថាពួកគាត់ត្រូវចាំថាពួកគាត់រស់នៅលើដីដែលអល់ឡោះសូឡាបង្កើតមកគ្លោកអល់ឡោះសូឡាបង្កើតនៅលើមេឃដែលអល់ឡោះសូឡាបង្កើតអល់ឡោះចង់បញ្ជាមកគ្លោកទាំងពីរនឹងដាក់អាដាបលើគាត់ក្នុងវិទ្យាណាក៏បានដែរ
ác với ai tí cả lai nhà con cầm phung tại nơi lai chi rộng đáy xùm ráp và chọc chỉ vượt và có công vị thì tin là của bạn ác với ai mê nhà con cầm phung tại luôn nơi trao nên bạn trả từ lời con rồi có ai à dập ta mà dạ tập liêng ta mà dạ hay chỉ nói muốn những khóc khơi thả ông mắt phá lạc sơ và chọc tập liêng còn lại thả mà chỉ tông mò mình mang chỉ tập liêng không mà đà thế là mấy đã dập lời con chắc số thật miền cái lai này chỉ đọc khảo ai dự khơi bê khắc liêng ai miền chỉ prêl chỉ tông nên chỉ ưu tiên hoa chạy sẵn lạc sơ là mới khởi như riêng ra luôn mình mang chỉ riêng ngay đại dương kết ở đó mà ai khá lăng thì riêng đó là riêng mới khơi chỉ vô mục biết bàn khá lăng khá hai anh ấy sẽ mấy cao là vì nó thì bàn cười nhưng mà riêng thì lại bị lên mê tất bàn trên vị đấy là hôn là thuê ông bà là vì nó thì mấy tới ăn trai là đại trang là vì nó hai sẽ mấy cao phải chứ bán những bàn cười chui đây tất chùm nôn nơi khăn ông đồng bàn chí cha này tuần nhà bà hiến chắc là sau đó của miên đại trang thì anh ấy cũng có lịch luôn đi mà rồi nơi rồi ngay là nó lại thay ra xa còn đấy là bà khát mấy cho là bà khát sau bây giờ khuôn pran bà khát có thật là khăn ông การรักษาการเปียบีอัลลอฮฺสุลตานบอกอัลลอฮฺสุลตานมันทายรักษาการเปียบีของวิญญาณนะเพราะหนึ่งตรัยอันตรายของวิญญาณนุ่งที่ยิ่งสมรรถนุสันสัลลัลลอฮฺอะลัยฮิวะสัลลัมอัลลอฮฺอะลัยฮิวะสัลลัม